លើកកម្ពស់ការយល់ដឹងទៅលើផ្នែក gender ក្នុងនោះគឺថាក្រសួងកិច្ចការនារីគឺបានប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកម្មវិធី app សវត្ថិភាពយើងដើម្បីលើកកម្ពស់ការយល់ដឹងពាក់ព័ន្ធទៅនឹងបញ្ហា gender និងកិច្ចអន្តរាគមន៍ឆ្ពោះទៅរកសេវាពាក់ព័ន្ធក្នុងករណីដែលមានអំពើហិង្សាជំរុញឲ្យកាន់តែមានប្រសិទ្ធភាពនិងទាន់ពេលវេលាជាពិសេសអំពើហិង្សាលើស្ត្រីនិងក្មេងស្រីនៅក្នុងយុគសម័យ digital លោកជំទាវកតេបណ្ឌិតអង្គកន្ថាភវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានថ្លែងនៅក្នុងពិធីប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅកម្មវិធី App សវត្ថិភាពយើងនៅថ្ងៃ25ខែវិច្ឆិកាថាក្រសួងកិច្ចការនារីសហការជាមួយនឹងអង្គការ UNFPA ដែលជាដៃគូពាក់ព័ន្ធបានប្រើប្រាស់នៅថវិកាមួយផ្នែកនៃគម្រោងស្តីពីការកសាងប្រព័ន្ធថែទាំសុខភាពដែលមានភាពធន់នៅក្នុងអំឡុងពេលរាតត្បាតជំងឺ COVID-19 តាមរយៈការលើកកម្ពស់សេវាសង្គ្រោះអាយុជីវិតនិងប្រើប្រាស់ប្រព័ន្ធ Digital កម្ពុជាលើការអនុវត្តសកម្មភាព Digital ចំនួន2ទី1ការបង្កើតកម្មវិធីឈ្មោះថា GBV chatbot ដែលមានមុខងារផ្តល់ព័ត៌មានទំនាក់ទំនងនិងផ្តល់សេវាឆ្លើយតបមានន័យថា24ម៉ោងលើ24ម៉ោងជារៀងរាល់ថ្ងៃដោយប្រើប្រាស់ទៅលើបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតដែលត្រូវបានបង្កើតនិងដាក់ឲ្យប្រើប្រាស់ជាផ្លូវការកាលពីឆ្នាំ2023និងទី2ការអភិវឌ្ឍកម្មវិធីលើទូរស័ព្ទដៃវៃឆ្លាតដែលមានឈ្មោះថា mobile application GBV Zest app ដែលកំពុងប្រពៃពិធីដាក់ឲ្យប្រើប្រាស់នៅក្នុងពេលនេះយ៉ាងណាមិញកម្មវិធី App សវត្ថិភាពយើងក៏នឹងផ្ដល់ភាពងាយស្រួលជាងមុនដោយជាការផ្ដល់ព័ត៌មាននិងលើកកម្ពស់ការយល់ដឹងអំពីហិង្សាលើស្ត្រីនិងក្មេងស្រីងាយស្រួលស្វែងរកសេវាគាំទ្រការរាយការណ៍និងការបញ្ជូនករណីដែលមានអំពើហិង្សាផ្ដល់កិច្ចអន្តរាគមន៍បានទាន់ពេលវេលានិងផ្ដល់ការប្រឹក្សាតាមរយៈអនឡាញដោយនៅក្នុងនោះគឺមានការភ្ជាប់ជាមួយនឹងកម្មវិធី GBV chatbot ព្រមទាំងធានានៅឯកជនភាពរក្សាការសម្ងាត់របស់ជនរងគ្រោះនិងប្រកបដោយបរិយាប័ន្នលោកជំទាវបាកតេបណ្ឌិតបានបាទថ្លែងបន្ថែមថាជំវិញការធ្វើបរិវត្តកម្ម Digital ដើម្បីទប់ស្កាត់និងឆ្លើយតបចំពោះអំពើហិង្សាលើស្ត្រីដោយគោរពទៅតាមគោលការណ៍សិទ្ធិនិងតម្រូវការរបស់ជនរងគ្រោះគឺជានវានុវត្តន៍មួយដែលក្រសួងកិច្ចការនារីនិងអង្គការដៃគូបាននឹងកំពុងបន្តអនុវត្តស្របទៅតាមការវិវត្តនៃបច្ចេកវិទ្យាព័ត៌មានពេលបច្ចុប្បន្នទន្ទឹមនឹងនេះដែរកម្មវិធី App សវត្ថិភាពយើងគឺជាសមិទ្ធផលថ្មីមួយបន្ថែមទៀតសម្រាប់គាំទ្រដល់សកម្មភាព Digital ដែលក្រសួងកិច្ចការនារីបានផ្ដួចផ្ដើមឡើងរួមមានការធ្វើយន្តការបង្ការទប់ស្កាត់តាមប្រព័ន្ធ Digital ដែលធ្វើការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋរាប់លាននាក់ការបង្កើតទូរស័ព្ទជំនួយការផ្ដល់ការប្រឹក្សាយោបល់ផ្លូវចិត្តនិងផ្លូវច្បាប់តាមប្រព័ន្ធ Online ដូចជា Facebook, WeChat, Telegram, WhatsApp, Viber ដោយមិនមានការគិតថ្លៃដែលជានៅវិវត្តនៅក្នុងការទប់ស្កាត់និងឆ្លើយតបអំពើហិង្សាលើស្ត្រីនិងក្មេងស្រីជាដើមលោកជំទាវបានបញ្ជាក់ទៀតថារាជរដ្ឋាភិបាលកម្ពុជានាយកាទី7ក្រោមការដឹកនាំរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតគឺបានបន្តផ្តល់អន្តរភាពខ្ពស់និងបង្កើនការវិនិយោគក្នុងការលើកកម្ពស់សមភាព gender តាមរយៈការពង្រឹងភាពអង់អាចផ្នែកសេដ្ឋកិច្ចដល់ស្ត្រីលុបបំបាត់គម្លាត gender ក្នុងវិស័យអប់រំនិងលើកកម្ពស់សង្គម digital ការកាត់បន្ថយភាពងាយរងគ្រោះដោយអំពើហិង្សាលើស្ត្រីនិងក្មេងស្រីដែលប្រកាសទីនេះនឹងផ្ដល់តម្លៃបន្ថែមទៀតនៅកលានុវត្តភាពដល់ស្ត្រីនិងក្មេងស្រីអាចមានលទ្ធភាពគ្រប់គ្រាន់ក្នុងការអនុវត្តសិទ្ធិប្រើប្រាស់សក្តានុពលរបស់ខ្លួនជាអតិបរមាដើម្បីចូលរួមដោយស្មារតីជាមួយនឹងបរិយាកាសក្នុងដំណើរការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិឆ្ពោះទៅសម្រេចបាននៅចក្ខុវិស័យរបស់កម្ពុជាគឺ2030ខ្លះទៅជាប្រទេសដែលមានចំនួនមជ្ឈមកម្រិតខ្ពស់ជាដើម